លិចជ្រាបដែលធ្វើឲ្យស៊ីប្រេងដល់ឡានយើងអត់លិចជ្រាបនៅស៊ីប្រេងមានគ្រឿងបង្គុំហ៎ចំណុចដែលលិចជ្រាបនៅផ្នែកខាងក្រៅមានអីខ្លះរងនេះអាហ្នឹងរងកាតែហ្នឹងលិចតាមរិញហ្នឹងក៏វាលិចដែរនៅក្នុង Ford នេះអានេះគេ Ford Pulley អានេះអានេះគេ Pulley ហ៎បងនេះ Ford Pulley អត់មានសោអត់មានអីទេចឹងហ៎បាទហើយចិញ្ចាំងម៉ាស៊ីននេះតាមធ្នេនេះតាមធ្នេដៃខ្ញុំកាន់ណាធ្នេនេះបងធ្នេហ្នឹងបាទនេះ នេះកន្លែងនេះវិញដែរមកនេះនេះអាហ្នឹងកាតានសិនណាហ្នឹងអត់មានលិចអត់មានជ្រាបទេហើយនេះហើយនេះជាងសិនណាបងនេះជាងខ្នៃវិញនេះហ្នឹងខ្នៃទៅហ្នឹងខ្នៃកន្លែងដៃខ្ញុំចង្អោហ្នឹងហ្មងខ្នៃវាមិនជាងវាមកផ្ទាំងហ្មងផ្នែកដែលធ្វើបាត់ប្រេងហើយនេះ Ford វិលគៀងហូរប្រេងប្រអប់ប្រេងម៉ាស៊ីនមកពីខាង ធ្លាក់ចុះចំកណ្ដាលហ្នឹងមានន័យថា Ford Ford ចូលម៉ាស៊ីនអានេះ Ford ប្រអប់លេខបើហូរមកមានឃ្លុំក្លិនប្រអប់លេខគឺ Ford ប្រអប់លេខខាងផ្នែកប្រអប់លេខអត់មានលេខជ្រាបទេនេះតាមធ្នេនេះនេះតាមធ្នេធ្នេនេះបើវាលេខជ្រាបក៏វាបាត់ប្រេងដែរហ្មងអញ្ចឹងណាអញ្ចឹងឡានបងស្គូតក្រើងទាំងអស់ហេតុអីក៏បាត់ប្រេងវាពាក់ព័ន្ធនឹងគ្រឿងបង្គុំប្រវត្តិយើងអស់សមីយើងអាឡុងអីចឹងទៅចូលខ្ញុំមើលផ្នែកខាងលើទៀតអាហ្នឹងខ្ញុំចង្អោបអាអាកន្លែងដែលលេខជ្រាបតែឡានបងអត់លេខជ្រាបទេណា ឯកនៅខាងលើនេះម៉ាស៊ីននេះនេះអាកន្លែងអាកន្លែងធ្នេមិញនេះបងនេះនេះកន្លែងធ្នេនេះបងគេអត់មានលិចជ្រាបទេណាធ្នេអញ្ចឹងណាពេលដែលបកអញ្ចឹងហ្នឹងមកពេលដែលលិចជ្រាបតាមផ្នែកណាមួយនេះម៉ាស៊ីនគឺឡានយើងបាត់ប្រេងហើយតែឡាននេះខ្ញុំទំតែបរិតជាមួយបងហ្នឹងនេះអត់មានលិចទេនេះតាមរិញតាមអីនេះអត់មានរិចទេណាបាទតោះខាងនេះបើមើលក្នុងកាមេរ៉ាមកនេះចាំមើលខ្ញុំឲ្យមើលក្នុងវីដេអូអត់មានលិចជ្រាបទេ នឹងមើលតាមរិញក្រោយហ្នឹងមកនេះរិញកម្រិតស្ប៉ាខាងក្រោយហ្នឹងមើលខាងមុខមើលខាងក្រោយទៀតអត់មានលេចជ្រាបតាមផ្នែកណាទេបាទបាក់មកបានតែ3លីត្រអត់ដល់កន្លះទេអត់ដល់3លីត្រកន្លះទេបាទជីកបានអឺមិញបូកគីឡូមួយគាត់ចូល4000គីឡូបងបាទ4000គីឡូហើយគាត់ប្រើជាមួយ10ខ្សែអត់ត្រូវកំហៅទេបងប្រើ10ខ្សែបាទ3លីត្រជាង អឺប្រហែលមកឲ្យលីជាងជីបាន4000គីឡូអញ្ចឹងមានន័យថាឡានបង4000គីឡូស៊ីអស់71លីត្រស៊ីអស់ថាកន្លះលីត្រជាងបន្តិចចា បាទ បាទអញ្ចឹងបើសម្រាប់អឺខ្ញុំខ្ញុំ recommend មានន័យថាបើបងទទួលយកគុណភាពប៉ុណ្ណឹងបានបងជិះម៉ាស៊ីននឹងបានធម្មតាទេមិនបាច់ទៅចាំរុះរើអីទេអញ្ចឹងណាប៉ុន្តែក៏វាបាត់ប្រេងហើយកំហាប់10ខ្សែក៏វារត់អត់ smooth ដែរអញ្ចឹងណា5ខ្សែបានរត់ smooth យើងជិះយើងជិះអឺ5000គីឡូបាត់2លីត្រក៏គេចាក់5 30ដែរបងបានរត់ smooth ល្អតែអាស្រ័យលើបងទេបើបងគិតថា10ខ្សែរត់ស្រួលក៏ពិតរត់អត់ស្រួលទេ10ខ្សែហ្នឹង5 30រត់ស្រួលជាង បាទ បាទប៉ុន្តែតើតើបងទទួលយកគុណភាពថាឡានបង4000គីឡូស៊ីអស់ចិត្តកន្លះលីត្រជាងប៉ុន្តែសួរតើមានបញ្ហាអត់អត់មានបញ្ហាទេអត់មានលិចជ្រាបអត់មានអីទេប៉ុន្តែវាគ្រាន់តែបាត់ប្រេងដោយសារតែវាអស់កវ៉ាត់ជាមួយខ្ញុំឲ្យបងមើលវីដេអូដែលខ្ញុំផុសអស់កវ៉ាត់ទៅប្រេងឡើងឲ្យកុំឲ្យស្តុងជីទៅហុយសែងសតាមនឹងទៅតាមសមាំងទៅហុយសែងសតិចតិចពេលយើងជីតកង់បើងយើងអត់ដឹងទេតើអ្នកជីពីក្រោយឡានយើងមិនដឹងអាហ្នឹងអស់តាមនឹងឲ្យប្រេង បើលងក្លុចចឹងអានេះខ្ញុំដោះក្បាត់ចេញណាប៉ុន្តែបើបើអត់ដោះក្បាត់ចេញក៏វាអត់លងចឹងដែរមិញខ្ញុំមកថតអត់តណាបាទវាអត់លងចឹងมันប្រេងឡើងលើកុំឲ្យស្តង់អញ្ចឹងយើងវាយសមីឲ្យវាដានណែនមកវិញមកដូរក្បាត់ថ្មីមកស្អីកម្រើក្បាលពីស្តង់មកលេញអីហើយបាទអញ្ចឹងយើងប្រើដាំឆ្នាំមុនណាបាទអាហ្នឹងចំណុចហ្នឹងចំណុចដែលបាត់ប្រេងមុនបាទនេះខ្ញុំប្រវាយរើតបាទ ហ្នឹងហើយគឺជាចំណុចឡានយើងអត់បាត់ប្រេងហើយអឺអឺឡានយើងអត់លិចជ្រាបហើយវាបាត់ប្រេងបាត់ប្រេងសារប្រេងឡើងលើកឲ្យស្តង់វាអស់កវ៉ាត់វាអត់ឡងនេះឡានហ្នឹងជន់ទៅចុងក្រល់យ៉ងក្រល់ហើយអាគុយ2កាំនៅពេលដែលអាគុយ2កាំគឺងូងហ្មងម៉ាស៊ីនបាទវាខ្សោយម៉ាស៊ីនខ្សោយវាអត់ឡងអស់ហ្នឹងបាទប្រេងឡើងលើកឲ្យស្តង់បាត់ប្រេងសារមូលហេតុហ្នឹងយើងជិះនៅក្នុងឡានយើងជិះយើងមើលផ្សែងឡានក្រោយហុយក្មូលក្មូលសសហ្នឹងហើយបាត់ប្រេងហ្នឹងបាទអញ្ចឹងមានប៉ុណ្ណឹងមុនចំណុចដែលឡានយើង អត់លិចជ្រះបាត់ប្រេងបាទដល់ពេលយើងវាយសមីមកគៀកវាយស្តុំមកណែនវិញហើយដូរក្បាត់ដូរអីហ្នឹងគៀកណែនប៉េះដូចខ្ញុំតែធ្វើវីដេអូថានេះមកដូរគ្រឿងឯខ្លះគៀកអាហ្នឹងមកណែនណែនហើយអាហ្នឹងយើងប្រើដើមឆ្នាំអត់មានប្រេងឡើងលើក្បាលវីស្តុងអីទៀតទេអញ្ចឹងតាមយើងក៏លែងស៊ីប្រេងដែរបាទ។